សេចក្តីណែនាំអំពីប្រសិទ្ធភាពធម្មពលធ្វើផែនការធ្វើត្រួតពិនិត្យធ្វើសកម្មភាព1. ធ្វើផែនការជំហានដំបូងគឺប្រមូលផ្ដុំព័ត៌មានបំរើបំរាស់ធម្មពលបច្ចុប្បន្នរបស់រោងចក្រវិក័យប័ត្រថ្លៃអគ្គិសនីអំណាននៃនាឡិកាវាស់ការប្រើប្រាស់អគ្គិសនីលក្ខក្នុងពេលស្រាវជ្រាវព័ត៌មានទាំងនោះវាជាការសំខាន់ដែលត្រូវកំណត់ផងដែរនៅឱកាសកែលម្អនិងសន្សំសំចៃជាសក្តានុពលបុគ្គលិករោងចក្ររបស់លោកអ្នកអាចនឹងមិនមានកំណត់ត្រាត្រឹមត្រូវនេះគឺជាពេលវេលាដ៏ល្អក្នុងការចាប់ផ្ដើមនិងរក្សានៅការកំណត់ត្រាឲ្យបានល្អសម្រាប់ទីតាំងប្រើប្រាស់ធម្មពលច្រើននៃរោងចក្ររបស់លោកអ្នកពុំមានក្រុមការងារណាមួយអាចសន្សំសំចៃធម្មពលតែឯកឯងបានឡើយការប្រើប្រាស់ធម្មពលគឺត្រូវបានផ្ដួចផ្ដើមដោយអ្នកគ្រប់គ្រងនិងប្រតិបត្តិកររបស់លោកអ្នកគ្រប់គ្នាដែលធ្វើការនៅក្នុងរោងចក្ររបស់លោកអ្នកនេះមានន័យថាលោកអ្នកនឹងត្រូវអប់រំពួកគេអំពីការសន្សំសំចៃធម្មពលហើយស្នើឲ្យពួកគេជួយសម្រេចទិសដៅទាំងនេះនឹងត្រូវមានការបែងចែកធនធានសមស្របលើកទឹកចិត្តឲ្យមានការច្នៃប្រឌិតនិងវិធីសាស្ត្រថ្មីៗក្នុងការគ្រប់គ្រងនិងដំណើរការរោងចក្ររបស់លោកអ្នកដោយសុវត្ថិភាពជាពិសេសចំពោះប្រតិបត្តិការដែលប្រើប្រាស់បរិមាណធម្មពលច្រើនបន្ទាប់មកបង្កើតផែនការសកម្មភាពរួមមានអ្នកទទួលខុសត្រូវកាលកំណត់និងលទ្ធផលការងារសំខាន់ៗដែលចាំបាច់ដើម្បីសម្រេចទិសដៅទាំងនោះ 2. ធ្វើនៅពេលដែលផែនការត្រូវបានធ្វើឡើងហើយលោកអ្នកត្រូវអនុវត្តធ្វើវាផែនការដែលត្រូវបានគិតគូរយ៉ាងម៉ត់ចត់និងអាចត្រូវបានអនុវត្តយ៉ាងរលូនទោះជាយ៉ាងណាក៏ដោយបញ្ហានឹងកើតមានឡើងជាការរាំងស្ទះដល់ផែនការនោះត្រូវតាមដានជាទៀងទាត់ដើម្បីធានាថារាល់សកម្មភាពដែលបានគ្រោងទុកត្រូវបានអនុវត្តត្រូវឲ្យអ្នកទទួលខុសត្រូវចេញមកទទួលខុសត្រូវជួយពួកគេក្នុងការដោះស្រាយបញ្ហាដែលរាំងស្ទះដល់ការអនុវត្តផែនការ 3. ត្រួតពិនិត្យបន្ទាប់មកត្រួតពិនិត្យវាស់វែងការអនុវត្តចំពោះធម្មពលនៃផ្នែកសំខាន់ៗនិងដើម្បីមើលថាតើសកម្មភាពដែលបានអនុវត្តនៅក្នុងផែនការនោះកំពុងជួយដល់ការប្រើប្រាស់ធម្មពលឬអត់ប្រសិនបើលទ្ធផលវិជ្ជមានត្រូវបន្តចាត់ទុកដំណើរការថ្មីនោះជានីតិវិធីប្រតិបត្តិការស្តង់ដារ SOP ផ្លូវការប្រសិនបើសកម្មភាពដែលបានអនុវត្តមិនសម្រេចនៅលទ្ធផលតាមការចង់បានត្រូវត្រឡប់ទៅដំណាក់កាលធ្វើផែនការវិញហើយកំណត់ថាតើត្រូវសាកល្បងសកម្មភាពផ្សេងទៀតឬយ៉ាងណា PDCA គឺជាវដ្តនៃការកែលម្អឥតឈប់ឈរជាចុងក្រោយជាប្រចាំត្រូវពិនិត្យឡើងវិញនៅការប្រើប្រាស់ធម្មពលនៃរោងចក្ររបស់លោកអ្នកហើយជាបន្តបន្ទាប់ការលម្អនៅសកម្មភាពសន្សំសំចៃធម្មពលប្រធានតាមមុខងារទាំងអស់នៃរោងចក្ររបស់លោកអ្នកត្រូវតែចូលរួមក្នុងការពិនិត្យឡើងវិញ
កែសម្រួលគោលនយោបាយ Standard SOP ហើយអនុម័តឯកភាពនៅកិច្ចប្រឹងប្រែងកែលម្អតាមការចាំបាច់ប្រសិនបើស្តង់ដារពីមុនអាចសម្រេចបានហើយលោកអ្នកអាចកំណត់គោលដៅខ្ពស់ជាងមុនដែលធ្វើឲ្យរោងចក្ររបស់លោកអ្នកមានការអភិវឌ្ឍន៍